មេតាឌីនពីរកែវចូលមួយគ្នានេះមេតាឌីនហ្នឹងដាក់លាងកបាយយើងបាទអាហ្នឹងបើយើងញ៉ាំពុលយើងដាក់មកយើងដាក់ពីរចំណាប់ដូចគ្នាមកអូវៃពីរមួយពីរអញ្ចឹងយើងថាទឹកធម្មតាវាដកជាតិពុលបានអត់អញ្ចឹងយើងចង់ដឹងយើងដាក់វាមកពីទឹកធម្មតាបាទទឹកធម្មតាពុលនៅដើមបាទវានៅលើបាទដាក់ហាំងហ្គេមហើយម៉ាស៊ីនជួនកាលយើងកំបាក់លឿនពេកបាក់ក្រមុំហើយវាចម្លងទឹកបានល្អដាក់មកនេះសុំស្មៃបាទអញ្ចឹងទឹកយើងដកជាតិពុលបាទបានថាជារោគអុកស៊ីតកម្មនោះបានន័យថាជាឧទាហរណ៍ថាយើងចិត្តប៉មួយយើងប្រៀបធៀបកុំតន់ប្រៀបធៀបរាងកាយយើងយើងប្រៀបធៀបជាផ្លែឈើសិនបាទបាទសិនយើងចិត្តប៉មួយយើងទុកមួយស្បក់វាខ្មៅហ្នឹងណាទុកយូរ1ម៉ោង2ម៉ោងវាចាប់ដើមស្វិតស្ពូនយើងទុកមួយថ្ងៃទៅ2ថ្ងៃវាចាប់ដើមបានលួយបាទអាហ្នឹងហើយវាអុកស៊ីតកម្មអញ្ចឹងមនុស្សយើងអញ្ចឹងជុំការបរិយាកាសជុំវិញខ្លួនយើងការគិតច្រើនការធ្វើការច្រើនការហូបរបបអាហារបានត្រឹមត្រូវអញ្ចឹងវាមានជាតិពុលច្រើនអញ្ចឹងកាលណាយើងមានជាតិពុលច្រើនយើងញ៉ាំទឹកខាងក្រែមទៅវាកាត់ដូចដកដូចអញ្ចឹងហើយខាងទឹកខាងក្រែមញ៉ាំទៅពេលពុះទៅតែកាន់តែល្អបំផុតបាទទីទៀតខ្ញុំនឹង detail ផ្សេងទៀតអញ្ចឹងឧទាហរណ៍ថាយើងមានជាតិពុលនៅក្នុងខ្លួនហ្នឹងបាទឯណាចាំទឹកនេះហូបកើតអានេះហ៎បាទអាហ្នឹងយើងអត់ថតដឹងប៉ុន្តែគាត់នឹងថាវាដកជាតិពុលបានប៉ុន្តែយើងអត់ recommend ឲ្យយើងហូបទេតើថាគេតេសឲ្យណាសំខាន់វាជាតិពុលអញ្ចឹងព្រោះឯងវានៅតែមានកម្រិតហ្នឹងទោះយើងកាត់ទៅខ្លះទៅយកអាចខ្មែងឯណាមកក៏អាចទេប៉ុណ្ណឹងបាទអញ្ចឹងបើយើងមានទឹកកាន់យ៉ាងអាចជួយសង្គ្រោះគាត់បានបាទឥឡូវឧទាហរណ៍ថាយើងឈឺណាបាទឧទាហរណ៍ថាយើងឈឺយើងផ្ដាសាយដោយសារយើងមានជាតិពុលនៅក្នុងខ្លួនបាទអញ្ចឹងយើងទៅពេទ្យពេទ្យឲ្យវីតាមីន C លេបឯងឬក៏ឆុងឬក៏អាម្សៅកោទឹកញ៉ាំឲ្យដើម្បីយើងមានកម្លាំងវិញអញ្ចឹងឧទាហរណ៍នេះជាតិពុលរាងកាយយើងចុះបាទរាងកាយយើងមានជាតិពុលអញ្ចឹងដាក់វីតាមីន C មកគ្រប់ចូលនេះវីតាមីន C កោកាត់ទុបសោស្លាកាត់ទុបម៉ាស៊ីនទឹកយើងអត់អញ្ចឹងសួរថាយើងញ៉ាំវីតាមីន C យើងកាត់យើងញ៉ាំវីតាមីន C គឺញ៉ាំទឹកយើងអូឃើញហ្នឹងសួរញ៉ាំទឹកញ៉ាំបាទនេះវីតាមីន C វីតាមីន C មួយខែអស់ហ្នឹងហើយមួយខែអស់មកកញ្ចប់ធំបាទហើយបើយើងមានទឹកខាងក្រែមញ៉ាំចំនួនវីតាមីន C មិនល្អផ្លាក់បន្លែមកកញ្ច្រែងណាមកកញ្ច្រែងធំណាញ៉ាំអស់មកកញ្ច្រែងហ្នឹងស្មើទឹកខាងក្រែមមួយកែវណាហើយបើយើងញ៉ាំអានេះល្អជាងបន្លែប៉ុន្តែមិនមែនថាទៅញ៉ាំឲ្យភ្លេចចោលបន្លែយើងត្រូវញ៉ាំដើម្បីវាសម្រួលប្រព័ន្ធរំលាយអាហារដែរអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងរបស់យើងវាចំណុចលក្ខណៈសម្បត្តិរបស់វាទី2គឺវាប្រឆាំងនឹងជាតិពុលបានរវាងរងនឹងអុកស៊ីតកម្មបាទហើយទី3មកខ្ញុំនិយាយថាម៉ូលេគុលវាទូម៉ូលេគុលទូយើងអត់ប្រវាក់អត់ប្រវាក់តែមើលទៅម៉ូលេគុលទូយើងមើលលើការឆុងតែបើសិនជាទឹកនឹងវាមានប្រព័ន្ធអាតូមទូម្ដងម៉ូលេគុលទូម្ដងអាតូម